សួស្តីបងប្អូនទាំងអស់គ្នាសម្រាប់បងប្អូនដែលទើបតែរៀនប្រើប្រាស់កុំព្យូទ័រលើដំបូងហើយចង់ប្ដូរឈ្មោះ user នៅលើកុំព្យូទ័របងប្អូនទាំងអស់គ្នាអញ្ចឹងជាហ៊ានដំបូងបងប្អូនចូលមកកាន់នៅលើ desktop បងប្អូនមកចូលមកកាន់ desktop បងប្អូន search ពាក្យថា control panel បន្តមកទៀតបើសិនជាកុំព្យូទ័របងប្អូនចេញទម្រង់បែបនេះវាជាប់កន្លែង small icon មាន small icon លេខ icon និង category អញ្ចឹងខ្ញុំចូលចិត្តប្រើ category ជាង category គឺវាចេញទម្រង់បែបនេះបន្ទាប់មកទៀតយើងចូលមកកាន់ user account បន្ទាប់ពី user account បងប្អូនចុចលើ user account មួយទៀតមកដល់ចំណុចនេះគឺយើងនឹងឃើញពាក្យថា change your account name អញ្ចឹងបងប្អូនចុចលើ change your account name មកអញ្ចឹងខ្ញុំចង់ប្ដូរពី ASUS ទៅកាន់ឈ្មោះរបស់ខ្ញុំផ្ទាល់អញ្ចឹងខ្ញុំដាក់ឈ្មោះដាក់ណាងចុះដាក់ណាងបន្ទាប់មកទៀតខ្ញុំចុច change name អញ្ចឹង change name នៅលើនេះវាចេញឈ្មោះណាងហើយប៉ុន្តែកន្លែងនេះវាចេញ ASUS ដដែលអញ្ចឹងចង់ឲ្យវាចេញឈ្មោះដែលខ្ញុំបានដាក់មិញមិញហ្នឹងគឺចូល sign out វាមក sorry sign out វាមកចុចឡើងវិញមកនឹងចេញឈ្មោះណាងហើយឈ្មោះហ្នឹងគឺយើងអាចប្ដូរបានគ្រប់ពេលអញ្ចឹងចង់ចូលទៅដូរពីឈ្មោះណាទៅឈ្មោះអីផ្សេងភ្លាមៗក៏បានដែរបាទសូមអរគុណ។